ជួបពួកម៉ែបងប្អូននេះមេងចង់ចេះបើកគួយយន្តឥឡូវឲ្យវារៀនបើកគួយយន្តហើយយើងឲ្យវារៀនបើកតិចតិចឲ្យរស់ ចៅតកែនំប៉័ងចង់មកលេងស្រែចង់ដឹងថាធ្វើស្រែនឹងវាពិបាកយ៉ាងម៉េចឥឡូវមករៀនបើកគួយយន្តចៅតកែនំប៉័ង បាទសូមបង្ហាញប៉ុណ្ណឹងបាទសូមអរគុណច្រើនសូមជម្រាបលា